កម្ពុជាក្រសួងធារាសាស្ត្ររហូតដល់25លានដុល្លារអប៉រិចសម្រាប់ការដំឡើងប្រាក់សតធនក្នុងការលុបបំបាត់នៅកុំលៀតរវាងអ្នកជោនិវត្តចាស់និងអ្នកជោនិវត្តថ្មីការនេះគឺនឹងធ្វើឲ្យប្រាក់សតធនអបបអរមាប្រចាំខែរបស់អតីតមន្ត្រីរាជការស៊ីវិលនិងអតីតយុទ្ធជនឡើងដល់8250000រៀលនៅក្នុងឆ្នាំ2024នេះ ឯកឧត្តមអក្យបណ្ឌិតសភាចាអូនពមនីរតអបនិយរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈតយុទ្ធសមាគមសង្កហមិត្តបុគ្គលិកមន្ត្រីរាជការនៃกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលើកឡើងនៅក្នុងពិធីសម្ដែងសម្ដារជាមួយនីវតជុននៃกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅថ្ងៃទី9ខែមេសាឆ្នាំ2024នេះថាតបបីជាត្រូវបន្តប្រជុំនិងស្លាកស្នាមនៃវិបត្តិជំងឺ COVID-19 និងភីប ផបផយនៃកํานានសេដ្ឋកិច្ចក្ដីក៏រៀបរាប់ថាពិបាននីតិកាទី7នៃរដ្ឋសភានៅតែបន្តផ្ដោលការយកទៅទុកដាក់លើការដំឡើងប្រតិបត្តិជូនដល់មន្ត្រីរាជការគ្រប់ប្រភេទទន្ទឹមនេះប្រសាទធនប្រចាំខែរបស់និវត្តជនជាអតីតមន្ត្រីរាជការស៊ីវិលនិងអតីតយុតិជនរួមទាំងជនបាត់បង់សមត្ថភាពកាងារនិងជនពិការក៏ត្រូវបានដំឡើងជាបន្តបន្ទាប់ជាពិសេសប្រសាទធនអបបរមា ជាស្ដែងប្រាក់សាទធនអបបរមាប្រចាំខែរបស់អតីតមន្ត្រីរដ្ឋការស៊ីវិលនិងអតីតយុទ្ធជនត្រូវបានដំឡើងចាប់ពីប្រមាណ300000រៀលក្នុងឆ្នាំ2015រហូតដល់770000រៀលក្នុងឆ្នាំ2023ឯកឧត្តមអបនិរតមមិន្ទ្រីបានបន្តថាជាស្ដែងកុំលៀតរវាងអ្នកចូលនិវត្តន៍ចាស់ Paul គឺអ្នកចូលនិវត្តនៅមុនឆ្នាំ2015និងអ្នកចូលនិវត្តថ្មីនៅក្រោយឆ្នាំ2015និងត្រូវលុកបំបត្តិនៅក្នុងឆ្នាំ2024នេះតាមរយៈការដាក់ចេញនៅវិធានការធ្វើសមាហរណកម្មប្រាក់សោតធនតាមប្រព័ន្ធបិវត្តចាស់ចូលទៅក្នុងប្រព័ន្ធបិវត្តថ្មី បៃតាមច្បាប់ស្ដីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2024ឥណទានថវិកាចំនួន100ពាន់លានរៀលឬត្រូវប្រមាណ25លានដុល្លារអាមេរិកត្រូវបានគ្រងសម្រាប់ការដំឡើងប្រាក់សោភ័ណធននិងការលុបបំបាត់កម្ពាររវាងអ្នកជួលនិវត្តចាស់និងអ្នកជួលនិវត្តថ្មីការនេះ ធ្វើឲ្យប្រាក់សាធនអបអបរមាប្រចាំខែរបស់អតីតមន្ត្រីរាជការស៊ីវិលនិងអតីតយុទ្ធជនឡើងដល់825000រៀលនៅឆ្នាំ2024នេះឯកឧត្តមអគ្គបណ្ឌិតសភាចាអូនពនមនីរតបានលើកឡើងបន្តទៀតថាបន្ថែមលើការបន្តពិនិត្យលັດធិបដំណើរប្រាក់សាធនជាប្រចាំរដ្ឋធិបាក៏បានបន្តផ្ដោតជូននិវត្តជូនគ្រប់រូបដែលជាអតីតមន្ត្រីរាជការនិងអតីតយុទ្ធជននៅរបបឧបត្ថម្ភសម្រាប់អ្នកនៅក្នុងបន្ទុក រូមៀនសហព័ន្ធនឹងកូនក្នុងបន្ទុកព្រមទាំងការគាំពៀកផ្នែកថែទាំសុខភាពតាមរយៈបេឡាជាតិសន្តិសុខសង្គមដោយរដ្ឋជាអ្នករ៉ាប់រងបន្ទុកចំណាយបង់ភិកតិញ្ញាទាំងស្រុងម្ល៉េះប៉ុណ្ណោះរីរថាភិបាក៏បាននឹងកំពុងតែផ្ដាល់នៅប្រាក់ឧបត្ថម្ភប្រចាំខែជូនដល់និវត្តជនដែលមានជីវភាពលំបាកជនចាស់ជរានិងប្រជាពលរដ្ឋផ្សេងទៀតរូមៀនជនមានពិការភាពស្ត្រីមានផ្ទៃពោះ គុមាក្រោមអាយុ2ឆ្នាំនឹងអ្នកផ្ដុកមេរោគអេតដែលសមាជិកគ្រូសាមានបានសមត្ថភាពតាមរយៈកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រូសាក្រីក្រនិងងាយរងគ្រោះក្នុងកំឡុងនៃការប្រយុទ្ធនៅជំងឺ Covid-19 ហើយនឹងឈានទៅអនុវត្តបន្តទៀតកម្មវិធីជាតិជួយជំនួយសង្គមក្នុងកញ្ចប់គ្រូសាចាប់ពីខែមេសាឆ្នាំ2024នេះតទៅតាមរយៈយន្តការនេះក្រមគោលដៅខាងលើ នឹងអាចទទួលបាននៅប្រាក់ឧបត្ថម្ភពីបណ្ឌំនៃកម្មវិធីឧបត្ថម្ភសាច់ប្រាក់រូមៀនការឧបត្ថម្ភកូនសម្រាប់គ្រូសាកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនជនចាស់ជរាអាយុ60ឆ្នាំឡើងកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនជនមានពិការភាពកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្រ្តីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនិងការឧបត្ថម្ភអ្នកផ្ទុកមេរោគអេដស៍ជាដាច់